go ការប្រកួតចាប់ផ្ដើមបានលេងចេញពីម្ចាស់ផ្ទះ MOI កំពង់នេះវ៉ា Matheus Barbosa មួយក្បាលនេះល្អមែនតើអូយមកទៀតមកវិញពីបាវីរៈសុកបេទាញមួយសិនហ្វាំងមួយរត់គ្រប់ត្រូលដល់សុខាកាត់យកតែម្ដងត្រង់នេះជើងឆ្វេងជំនាញស្រាប់កាត់ទៅហើយមួយក្បាលនេះអូយមួយជើងLucas Oliveira de Paula ត្រឹមតែ4នាទីតែប៉ុណ្ណោះបាទមួយបាល់រីបោនេះបាទអូយបាទហុចដងឲ្យចាក់តែម្ដងបាទវិញសាច់ល្អណាស់មិនអើយត្រង់នេះជើងឆ្វេងជំនាញស្រាប់កាត់ទៅហើយមួយក្បាលនេះអូយមួយជើង Lucas Oliveira de Paula ត្រឹមតែ4នាទីតែប៉ុណ្ណោះបាទមួយបាល់រីបោនេះបាទអូយបាទហុចដងឲ្យចាក់តែម្ដងបាទវិញសាច់ល្អណាស់មិនអើយរៀងយូរបន្តិចញ៉ាំកណ្ដាលកំ plong កញ្ចែបង្គោលទី1តែធ្លាក់មួយជើងនេះអត់ពេញជើងល្អទេវីរៈលូកជើងមួយស្កាត់មិនទាន់តាណាឆ្ងាយទាត់នេះមួយជើងពីក្រៅប្រអប់បុកជើងមួយជើងទៀតតែមួយជើងរបស់ MOI ឯនោះទេជើងរបស់សុខាវាម្ដងមួយទល់មួយហ្វាំងបានទាត់យកឆ្វេងហើយអីយ៉ាបាទពីបាល់អត់បានល្អតែក៏ពាំងពីមុខយកបាល់វិញផាត់សុខាធ្វើយ៉ាងណាឲ្យចូលជើងឆ្វេងរបស់ខ្លួនងាយស្រួលកាត់ទៅខាងក្នុងMatheus Barbosa Ricardo បាទចោះមួយជើងត្រង់នេះទាត់យកតែម្ដងអីយ៉ាបាទមួយជើងរបស់សានគឹមហេងបាល់ goal kick ទប់មួយទម្លាក់បញ្ជូនបន្តមកឲ្យ Venuto ឲ្យត្រង់នេះបាទមានឱកាសបញ្ជូនទៅឆ្វេងស្ដាំដែរទេអូយបាទត្រង់នេះទំនងជាងទៅឲ្យ Venuto ពីរអ្នកនៅលីងបាទនៅបង្គោលទី2អូយទៀតចូលទីខ្លួនឯងបាទទៅហើយទៀតចូលទីខ្លួនឯងបាត់ទៅហើយពីផារ៉ាន់បាទព្យាយាមស្កាត់ត្រង់នេះបាទ2-0នាទីទី43ទៅហើយបាទអត់ដឹងធ្វើយ៉ាងម៉េចទេបាទបានត្រឹមតែបាទស្ងាត់មាត់ទាំងអស់គ្នាសម្រាប់កីឡាករនៅតំបន់ការពាររបស់ MOI កំពង់ដេវ៉ាបាទយើងនឹងចាំមើលថាមានការវិបកត្រឡប់មកវិញដែរឬទេបាទឥឡូវត្រូវបាទ Lucas Oliveira ហើយលឺសំឡេងកញ្ចែបញ្ចប់ការប្រកួតវគ្គទី1ពីលោកអញ្ញាកណ្ដាល Eutinaកីឡាករក៏បានដើរចូលទីលានបាទគ្រប់គ្នាហើយការប្រកួតក៏នឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះដែរយ៉ាងកណ្ដាល Eutina ផ្លុំកញ្ចែចាប់ផ្ដើមហើយនៅការប្រកួតវគ្គទី2 45នាទីចុងក្រោយមួយជើងផ្លោងទៅរកស្លាប់ខាងឆ្វេងទៅនេះមិនបានល្អទេពី Yusuke Minagawaដាច់មួយឡើងមកខាងលើជាសុកមេងអូយបាទមួយជើងនេះ
បាទតែត្រង់នេះខ្ទៀតមកវិញអូយបាទបញ្ជូនទៅបាទមកទៅស្បាបូសាគេមានធំហើយអញ្ចឹងគេរត់ទៅតែតម្ដងបាទក៏បុកវីរៈសុកបេបាទឲ្យបាល់ឆ្ងាយមករកបាទសុកមេងឥឡូវនេះជាប់ជើងខ្លីៗរីណាចោះទៅអត់បានសម្រេច Wagner Gusto មួយជើងឡើងមកខាងលើតែត្រឡប់ទៅវិញដោយវីរៈសុកបេបាទផារ៉ាន់ឡើងមកយកបាល់ផារ៉ាន់ក៏ឲ្យបាល់លើទៅរកម៉ាត់សបាប៊ូសាចំខ្នងដូចទប់ឲ្យបាទកីឡាកររបស់ Nagawal ផ្ដាច់ឡើងមកខាងលើ Wederson ទៅហើយ Wederson ផុតទេ Wederson ទៅ Wederson អូហូយអីយ៉ានៅសល់ Minagawa Wederson ថាស្ដាយចង់បានមកគ្រាប់គេដែរទៅទាត់អញ្ចឹងមក Minagawa បាទចេញបានមួយគ្រាប់ទៀតនៅចុងការប្រកួតទៅហើយដូចបានជម្រាបជូនចឹងប្រិមិត្តជាស្រ័យផងម៉ាស៊ីនបាទលេងខ្លីហើយក៏បន្តទៅបានមួយគ្រាប់ដែរទេអត់បានទេអូយបាទចុងម៉ោងទៅហើយបាទមួយជើងដល់ដើមទ្រូងបាត់ទៅហើយបាទយ៉ាងណាដែរបាទគីរីណាបាទលទ្ធផលបញ្ចប់ការប្រកួតបានបង្ហាញ MY កំពុងដេវ៉ាសូនហើយ Nagawal បាទរកបាន3គ្រាប់និងបាទទទួលបាន3ពិន្ទុដូចគ្នាដែរចំណែកឯមួយគូទៀតគឺជាការប្រកួតរបស់បាទក្រុមបាល់ទាត់ ISI ដង្កោសែនជ័យបាទគឺបញ្ចប់ទៅដោយលទ្ធផលស្មើគ្នា2-2 ទល់នឹងអង្គរ Tiger ប្រិយមិត្តទស្សនិកជនជាទីមេត្រីការផ្សាយផ្ទាល់របស់យើងសូមមកដល់ទីបញ្ចប់សូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកសម្រាប់ពេលនេះខ្ញុំបាទរូបកណ្ដាលរួមជាមួយនឹងក្រុមការងារផ្សាយផ្ទាល់ទាំងអស់សូមគោរពលា